មានញាតិញោមគាត់បាន comment មកខ្ញុំកណាថាគាត់ចង់ដឹងថាលោកគ្រូចន្ទមនីដែលនៅវត្តសុទ្ធណាហើយតើលោកជាលោកឪសួងចាប់ជាតិឬក៏យ៉ាងណាចម្ងល់ញាតិញោមគាត់ថាគាត់សង្ស័យតែគ្រូចន្ទមនីហ្នឹងគឺលោកតាសួងចាប់ជាតិអញ្ចឹងណាហើយខ្លះទៅគាត់ថាគ្រូចន្ទមនីហ្នឹងលោកមានបជនដល់ទៅរយវស្សាមានអត់ខ្លះទៅសង្ស័យតារានិពោចាប់ជាតិអីចឹងណា ណានោះណាដឹងមិនអស់ទេ ណា ណាដឹងមិនអស់ទេព្រោះថាលោកអូជួងហ្នឹងខ្ញុំណានៅស្រុកថៃដែរ ណា ហើយខ្ញុំណាបានទៅដាក់សពអីលោកពីត្រឹមត្រូវ ណា ជាមួយនឹងលោកសានហ្នឹងឯង ណា តែរឿងលោកគឺថាលោកទៅចាប់កំណើតនៅកន្លែងណាអីកន្លែងណាគឺខ្ញុំណាដឹងទេ ណា មកដឹងថាគ្រូរបស់យើងហើយយើងទៅគោរពយើងទៅណា ណា ហ្នឹងហើយហើយលោកសកុតហ្នឹងក៏ខ្ញុំណានៅស្រុកថៃដែរ នៅក្នុងបច្ចុប្បន្ននេះនៃប្រទេសកម្ពុជារបស់យើងលោកឪគឺភ័ក្រច្រើនប្រជាពលរដ្ឋរបស់យើងលោកតែងតែខ្លះទៅក៏គាត់មានជំនឿ ណា ខ្លះទៅក៏គាត់មិនមានជំនឿអញ្ចឹងណាតែមនុស្សយើងវាមានអ្នកមានជំនឿវាមិនមានអ្នកមិនមានជំនឿខ្លះទៅក៏គេជឿទៅលើការបន់ស្រន់អីចឹងទៅខ្លះទៅក៏គេមិនជឿទៅលើការបន់ស្រន់អីចឹងទៅអាហ្នឹងវាធម្មតាការរស់នៅធម្មជាតិវាទៅតាមចឹងឯងមានញាតិញោមគាត់បាន comment មកខ្ញុំកណាថាគាត់ចង់ដឹងថាលោកគ្រូចន្ទមនីដែលនៅវត្តសុទ្ធណាហើយតើលោកជាលោកឪសួងចាប់ជាតិឬក៏យ៉ាងណាបើតាមតែសង្ឃដីការបស់លោកឪកាវៈមុនថាលោកឪសួងលោកតទៅដល់ពេលដល់វេលាលោកចេញមកហើយអឺជាមានភាពអស្ចារ្យជាប្របាទធម្មឹកអីចឹងណា ណា កណាទៀតហើយចម្ងល់ញាតិញោមគាត់ថាគាត់សង្ស័យតែគ្រូចន្ទមនីហ្នឹងគឺលោកតាសួងចាប់ជាតិអញ្ចឹងណា ណា ហើយកន្លែងហ្នឹងយ៉ាងម៉េចដែរលើឪ នោះណាដឹងមិនអស់ទេ ណា ណាដឹងមិនអស់ទេព្រោះថាលោកអូជួងហ្នឹងខ្ញុំណានៅស្រុកថៃដែរ ណា ហើយខ្ញុំណាបានទៅដាក់សពអីលោកពីត្រឹមត្រូវ ណា ជាមួយនឹងលោកសានហ្នឹងឯង ណា តែរឿងលោកគឺថា សម្រាប់បងប្អូនស្ត្រីដែលកំពុងតែមានអាការៈដូចជាធ្លាក់សរមាស់ធំក្លិនស្បែកស្ងួតស្បែកស្អាតស្បែកមិនសូវស្រស់ថ្លាមួយវិញទៀតហ្នឹងដើមទ្រូងហ្នឹងគឺក្តៅរហូតណាបងប្អូនហើយរដូវក៏មកទៀងអញ្ចឹងបើសិនជាបងប្អូនមានអាការៈដូចនាងខ្ញុំរៀបរាប់ខាងលើបងប្អូនកំពុងតែមានអាការៈរោគស្ត្រីបងប្អូនបើនិយាយពីធ្លាក់សវិញគឺមានពីរបងប្អូនមួយគឺធ្លាក់សរាងថ្លាថ្លាមួយវិញទៀតគឺធ្លាក់សរាងខាប់សំខាន់គឺធ្លាក់សខាប់ហ្នឹងហ្មងបងប្អូនគឺរមាស់ធំក្លិនបងប្អូន លោកទៅចាប់កំណើតនៅកន្លែងណាអីកន្លែងណាគឺខ្ញុំណាដឹងទេ ណា មកដឹងថាគ្រូរបស់យើងហើយយើងទៅគោរពយើងទៅណា ណា ហ្នឹងហើយហើយលោកសកុតហ្នឹងក៏ខ្ញុំណានៅស្រុកថៃដែរ ណា តែលោកហើយដល់ថាទៅកើតនេះកើតនោះយើងអត់ដឹងទេ ណា ណាគាត់នៅដឹងថាយើងបានទៅនៅជាមួយលោក ណា តែរឿងកំណើតជាតិរបស់លោកក្នុងបច្ចុប្បន្ននេះលោកទៅកើតជាទេវតាឬក៏រូបទេវតាគឺយើងអត់ដឹងទេព្រោះយើងអត់ដែលអាចសមោធានរឿងទាំងអស់ហ្នឹងបាន ណា អញ្ចឹងលោកដែលសគត់ទៅតាមស្មានមើលទេណា ណា តើលោកដូចជាវិលវល់នៅក្នុងផុតកម្មយើងនេះឯង ណា អូលោកមិនអាចទៅណាបានទេ អូ ណា បានន័យថាមិនតាន់ មិនគេមិនឲ្យទៅ ណា អូអ្នកសច្ចាំងគេខាត់យកទុក ណាទៀត ណាព្រោះជាកូនចៅរបស់អ្នកសច្ចាំងអ្នកសច្ចាំងគេតាមគេគេគេតាមបើបើនិយាយទៅថាគេតាមប្រមាញ់ ណា តាំងពីប្រជជនលោក16ឆ្នាំ ណា អ្នកសច្ចាំងគេតាមប្រមាញ់លោសួងរហូត តតបាន ដល់តែបានលោសួងមក ណា ព្រោះគេត្រូវការលោសួងម្នាក់នេះ កាលហ្នឹងដូចជាចេញទៅបួសសច្ចាំងហើយប្រហែល4អង្គដូចលោកឪមានសង្ឃដីកាថាសម្រេចតែ2អង្គសម្រេចសច្ចាំង ណា មានតែលោក មាន សួង មានលោកតាម៉ែន ណា លោកតាសួង ណា ហើយនឹងលោកតាមួយអង្គទៀត នៅក្នុងស្រុកថៃហ្នឹងដែរ ណា ហើយមួយអង្គទៀតលោកមកស្រុកខ្មែរ ណា អឺនឹងក៏រៀនបានពីលោកសួងដែរ ណា ហើយតែប៉ុណ្ណឹងលោកមានអីក្នុងផតកម្មហ្នឹងមានតែ5អង្គទេ អឺពាក់ព័ន្ធនឹងចម្ងល់ញាតិញោមគាត់បាន comment សួរហ្នឹងក៏តែងតែសួរគាត់សួរពីរឿងព្រះអង្គគ្រូចន្ទមនីអឺលោកសង្គាត់សង្ស័យថាជាលោកឪសួងចាប់ជាតិអីចឹងណា ណា ហើយខ្លះទៅគាត់ថាគ្រូចន្ទមនីនឹងលោក មានបច្ចុប្បន្នដល់ទៅ100វស្សាមានអត់ខ្លះទៅសង្ស័យតារានិពោចាប់ជាតិអីចឹងណា ណា តែខ្ញុំអាកណាមិនដឹងទេប៉ុន្តែខ្លាញ់លោលោកឪដឹងអីខ្លះសួរលោកឪហើយបើតាមតែខ្ញុំអាកណាប៉ាន់ស្មានមើលថាគ្រាន់តែប៉ាន់ស្មានទេលោកឪ ណា ណាថានេះវាជាផលបុណ្យគ្រូចន្ទមនីទេហើយលោកដូចជាមិនមែនអីទេដូចមិនមែនការគិតរបស់ញោមទេមែនទេលោកឪ ណា លោកគឺជាលោកហើយ បើសិនជាបងប្រុសបងស្រីដែលកំពុងតែមានអាការៈដូចជាចុកឆ្អល់លមួភើច្រាសម្រានមិនសូវលក់បាយមិនសូវបានបើនិយាយពីអណ្ដាតវិញអណ្ដាតសហូបអីមិនសូវមានរសជាតិឈឺក្បាលធីងថងសម្រានមិនសូវលក់ហើយបើនិយាយពីខ្នងវិញរៀងចុកកន្លែងបោះដៃផុតនេះបងប្អូនបើនិយាយពីស្បែកវិញគឺស្បែកស្ងួតស្បែកស្អាតមិនសូវស្រស់ថ្លានេះគឺជាអាការៈក្រពះពោះវៀនបងប្អូនអរគ្នា គ្រូចន្ទមនីនោះមិនមែនលោកឪសួងណាមកចាប់ជាតិឬក៏មិនមែនតារានិពោណាទេវាជាកុសលបុណ្យដែលលោកបាន លោកតស៊ូនៅក្នុង ត សាសនា ស៊ូក្នុងសាសនាលោកបានខំប្រឹតបានខំធ្វើអញ្ចឹងទៅលោកបានសម្រេចអីអាហ្នឹង សម័យនេះវាមានអាគេប្រហោះ Facebook អីចឹងទៅលោកល្បីតាមហ្នឹងទៅ កណាលោកល្បីតាមហ្នឹងទៅបើជាក់ស្ដែងបើថាការបដិបត្តិនៅក្នុងការអឺរស់នៅក្នុងព្រៃដូចចង់ដូចចង់តិចជាងល្អៅទៅទៀតណាដូចល្អៅជំនាន់ចាស់ល្អៅតែងតែទៅធ្វើនៅកន្លែងជ្រៅជ្រៅជាពិសេសជួបគ្រូកម្ពូលកម្ពូលដូចល្អៅសួងអីចឹងហ្នឹងហើយហើយប៉ុន្តែដោយសារតែគេក្មេងគេចេញមកគេល្បីល្បាញអញ្ចឹងណាហ្នឹងហើយ យ៉ាងមកខ្ញុំមិនអត់ស្គាល់ទេចន្ទមនីហ្នឹង ណា ស្គាល់ទេ ណា អឺខ្ញុំស្គាល់ទៅលោកសួង ណា ហើយលោកផាន ណា លោកម៉ែន ណា ព្រោះតែធ្លាប់ទៅនៅជាមួយដើរជាមួយគ្នា ណាអេបើសម័យល្អមានអីផោះបែបល្បីខ្លាំង បន្ទាប់កណាមកមកមកជួបលោកឪនេះបានញាតិញោមក៏ដឹងឮខ្លះខ្លះទៅមិនខ្ញុំកណាមិនអីទេចង់តែឲ្យញាតិញោមបានដឹងឮទេថានៅសេរីល្អសួងល្អសាននេះគឺនៅសល់ល្អតែមួយអង្គនេះឯងល្អកែវសុផលនឹងឯងដើម្បីឲ្យញាតិញោមបានដឹងបានឮខ្លះហើយញាតិញោមខ្លះគាត់មានការសោកស្ដាយថាហេតុអីបានជាល្អសួងខ្លាំងអញ្ចឹងឲ្យទៅសគត់នៅស្រុកគេមិនព្រមយកទុកនៅស្រុកខ្មែរអញ្ចឹងលើគេតែងតែសោកស្ដាយប៉ុន្តែខ្ញុំថាខ្ញុំកណាថាសោកស្ដាយ លោកឲ្យខ្ញុំណាសួរលោកដែរថាចើល្អនៅកលែន ហើយបើល្អចេញមកនៅស្រុកថៃចុះដីកលែនហ្នឹងអ្នកដែលមានមុនវិជ្ជាខ្លាំងខ្លាំងមិនក៏ព្រះអង្គមិនជួយសង្គ្រោះគេ កណា ថាទិសរបស់លោកត្រូវតែមកស្រុកថៃព្រោះលោកជាម្ចាស់ដីស្រុកថៃ អូល្អសួងណា ណា កណា លោកនិយាយចឹងលោកថាលោកត្រូវតែនៅស្រុកថៃ កណា ដើម្បីបង្ក្រាបអសុរនៅស្រុកថៃ អូកណាកណា អលោកមានមហិទ្ធិឫទ្ធិច្រើនណាស់លោកសួង កណា ចុះធ្វើវាមិនកើតដូចលោក កណា អលោកចង់អត់បាយមួយខែមួយឆ្នាំអីក៏បាន កណា លោកធ្វើបានទាំងអស់ កណា ហឺអញ្ចឹងបានថាប្រវត្តិលោកសួងវាតើតើព្រះអង្គស្រាវជ្រាវយូរទៅដឹង កណាស្រាវជ្រាវអត់មានត្រូឯណាមែនរលឪហ្នឹងឯងគប់តែដឹងវោពី អហើយ អស់ហើយ ព្រះអង្គចន្ទមនីហ្នឹងរឿងរបស់លោកផ្សេងទេ កណាទេ គេថាបើនិយាយទៅថាអ្នកមានបុណ្យចឹងក៏បានដែរ កណា ព្រោះថាលោក យាយាម ណា ណាធ្វើទៅដងអីចឹងទៅដើរតាមព្រៃតាមផ្សៃអីចឹងណា កណាឡើយ ដើម្បីចង់ឲ្យដឹងថាតើនៅក្នុងពិភពនេះភូមិរបស់មនុស្សហ្នឹងវាមានអីខ្លះ កណា មានចឹងទេអញ្ចឹងបងចិននេះជារឿងរបស់លោកផ្សេង កណា អូហើយទៅខ្ញុំកណាទិសគេឲ្យទៅនៅជាមួយលោកជុង កណា វាខុសគ្នា ទេមិនចាំបានថាឥឡូវក្នុងបច្ចុប្បន្នសល់លោកឪតែមួយអង្គហើយក៏ញាតិញោមក៏ដឹងហើយថាអឺលោកឪនៅមានបច្ចុប្បន្ននៅឡើយទេចង់មកជ្រះថ្លាអីបាញ់គុំលោកឪក៏មកមក ហើយ នៅ និ វត្តនេះ យាយត្រង់ទៅចុះ ណា គេប្រាប់ខ្ញុំកណាដែលខ្ញុំកណានិមិត្តណាតែខ្ញុំកណាណត់ប្រាប់ណាទេព្រោះថាអានេះអឺជារឿងមួយដែលយើងមិនគួរនិយាយទេណា គួរនិយាយទេ ណាគេប្រាប់ថាឲ្យខ្ញុំកណាហ្នឹងខំប្រឹងសាងខ្លួនចឹងទៅដើម្បីឲ្យជួបគេថាឲ្យមានបារមីហ្នឹងចាស់ខ្លា កណា ដើម្បីសាងទៅជាពុទ្ធភូមិអីចឹងទៅណា កណា អឺ កណា ហើយខ្ញុំកណាចេះចង់សាកសួរ សម្រាប់បងប្អូនស្ត្រីដែលកំពុងតែមានអាការៈដូចជាធ្លាក់សរមាស់ធំក្លិនស្បែកស្ងួតស្បែកស្អាតស្បែកមិនសូវស្រស់ថ្លាមួយវិញទៀតហ្នឹងដើមទ្រូងហ្នឹងគឺក្តៅរហូតណាបងប្អូនហើយរដូវក៏មកទៀងអញ្ចឹងបើសិនជាបងប្អូនមានអាការៈដូចនាងខ្ញុំរៀបរាប់ខាងលើបងប្អូនកំពុងតែមានអាការៈរោគស្ត្រីបងប្អូនបើនិយាយពីធ្លាក់សវិញគឺមានពីរបងប្អូនមួយគឺធ្លាក់សរាងថ្លាថ្លាមួយវិញទៀតគឺធ្លាក់សរាងខាប់សំខាន់គឺធ្លាក់សខាប់ហ្នឹងហ្មងបងប្អូនគឺរមាស់ធំក្លិនបងប្អូន គ្រូរបស់ខ្ញុំកណាគាត់ប្រាថ្នាជាពុទ្ធភូមិតាំងពីគាត់ដូចថាសឹកទៅជាប្រសក់ហើយគឺគាត់ព្យាយាមធ្វើបុណ្យធ្វើទានគាត់ប្រាថ្នាជាព្រះអញ្ចឹងណា កណា ហើយដល់ខ្ញុំកណាចេះធុញទ្រាន់ទាំងទៅចង់ធ្វើព្រះទៅអី កណា បើយើងធ្វើព្រះមួយអង្គមួយអង្គនោះសិតតែស្រាប់អសង្ខ័យបានបានកើតជាព្រះ កណា អញ្ចឹងសេចក្តីកើតស្រាប់របស់មនុស្សវាអត់ទៀង កណា អញ្ចឹងมันគួរប្រាថ្នាជាពុទ្ធទេប៉ុន្តែគេឲ្យយើងធ្វើ កណា តែប្រឹងឯង កណា ណាអញ្ចឹងបានសេចក្តីថាបុណ្យដូចជាព្រះអង្គម្ចាស់មកអញ្ចឹងជាបុណ្យរបស់ព្រះអង្គមួយហើយក ណា បានសេចក្តីថាជាបុណ្យដែលយើងជួប បានជួប អ្វីជាគ្រឿងពិតសម្រាប់ខ្លួនយើង កណា គេហៅថាសច្ចធម៌ កណាល្អ ណាហើយយើងកុំទៅជឿអីខុសពីហ្នឹង កណា ជឿថាសច្ចធម៌មានដល់បុគ្គលណាបុគ្គលហ្នឹងទទួល កណាល្អកណា ណាដូច្នេះធម៌ព្រះគ្រប់ព្រះអង្គហ្នឹងលោកប្រកាន់សច្ចធម៌របស់លោកណា កណា ណាដូចខ្ញុំកណាมันជាអ្នកដឹងរឿងសច្ចធម៌ទេ កណា ប៉ុន្តែគ្រាន់តែថាបើគេធ្វើយ៉ាងណាយើងធ្វើទៅតាមដំណើរជីវិតរបស់យើងតែប៉ុណ្្នឹងឯង កណា អដូចជាព្រះអង្គមកដើម្បីនឹងធ្វើជាវីដេអូសម្រាប់ផ្សព្វផ្សាយហ្នឹងអាហ្នឹងវាជាសច្ចធម៌របស់ព្រះអង្គមួយក ណា អប៉ុន្តែថាឲ្យទៅធ្វើគ្រូគេខ្ញុំកណាមិនចេះធ្វើគ្រូណាទេ កណា គ្រាន់តែសាងអត្តភាពខ្លួនឯងដើម្បីឲ្យបានជួបជាមួយព្រះពុទ្ធគ្រប់គ្រប់ព្រះអង្គ កណា ទូអង្គព្រះស្អាមត្រីអញ្ចឹងណា កណា អញ្ចឹងបានតែសេចក្តីរឿងពិតតែប៉ុណ្្នឹងឯងព្រោះមិនវែងមិនឆ្ងាយមិនខ្លីអឺមិនយូរអីប្រហែលទេអញ្ចឹងព្រះអង្គតាមដានហ្នឹងព្រះអង្គពិចារណាតាមហ្នឹងទៅគឺផលហ្នឹងវាកើតឡើងដល់ព្រះអង្គគ្រប់ព្រះហើយអាចធ្វើឲ្យសច្ចធម៌របស់ព្រះអង្គហ្នឹងកាន់តែកើនទៅមុខទៀត កណា អមានអីទេមានតែប៉ុណ្្នឹងឯងប្រកេនណា បាទហើយបាត់ហើយនិយាយទៀតឡើយ បើសិនជាបងប្រុសបងស្រីកំពុងតែមានអាការៈដូចជាអាសាឈឺក្បាលវិលមុខស្វាងភ្នែកអាសាផ្ដាសាយញឹកញាប់ក៏ដូចជាមានហៀសវល់ត្រូវក្តៅក៏ពិបាកត្រជាក់ខ្លាំងក៏ពិបាកអាសាកដាស់នេះគឺជាអាការៈអាឡែស៊ីច្រមុះនេះគឺជាដំណាក់កាលទី1បងប្អូនតែបើសិនជាបងប្អូនមិនទាន់ព្យាបាលទេទុកយូរនឹងវិវត្តទៅជាឫសដូងច្រមុះបងប្អូនអរគ្នា